ការេហិពុទ្ធំធម្មំសង្ឃំអបិពុជ្ជយាមិមេតាបេតាទីនំគុណវន្តានិចមៃអញ្ចតិការតតំអត្ថាយហេតាយសុខាយៈព្រះករុណាសូមបូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមាននិងធូបជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដល់អ្នកដ៏មានគុណទាំងឡាយមានមេត្តាបិតាជាដើមផងដល់ខ្ញុំព្រះករុណាផងអស់ការជាអង្វែងទៅផងនមោតស្សៈភគ្គវៈតោអរហត្តោសម្មាសម្ពុទ្ធៈសម្ពមោតស្សៈភគ្គវៈតោអរហត្តោសម្មាសម្ពុទ្ធៈសម្ពមោតស្សៈភគ្គវៈតោអរហត្តោសម្មាសម្ពុទ្ធៈសម្ពទិភិភិសោភិក្ខវិអរិហំសម្មាសម្ពុទ្ធោវិជ្ជាចរណៈសម្បន្នោសុខិតោលោកវិទូអនុត្តរោបុរិស័ទ្ធមេសាទេសាថាទេវមនុស្សានាងពុទ្ធោភិក្ខវិតិតាងអរិហំគុណសង្ឃយត្តំពុទ្ធិយសិរសាអ្នកមានមិតញ្ញពុទ្ធិយឥមេសាការេអភិពុទ្ធិយមិស្វាកាតោយាកវតាធម្មោសង្ឃិនតិកោអកាលិកោអេបាសិកោអោបញ្ញាយិកោបច្ចតាំងវេទិតោអូវេញោអេតិតាំងស្វាកាតាតិគុណាសយន្តាំងធម្មាំសិរសាមិតញ្ញៈធម្មាំអិមេអិសាការេអេអភិពោចាយមិសុបៈដេបន្នោយាកវេតោសាវេកសង្ឃោឧចុបៈដេបន្នោយាកវេតោសាវេកសង្ឃោញាយាបៈដេបន្នោយាកវេតោសាវេកសង្ឃោសម្មីចេបៈដេបន្នយាកវេតោសាវេកសង្ឃោយាទិទាំងចត្តារិពុរិសាយុគិនិអត្តពុរិសពុកាលីអេសាបេកវេតោសាវេកសង្ឃោអាហុណៃយោបាហុណៃយោទាំងកេណៃយោអញ្ចលិករណៃយោអនុត្តរំបុញ្ញៈតាមលោកសាតិតាំងសុបលិបណ្ណាតិគុណសង្ឃោតាមសង្ឃាំងសិរសាអ្នកមានមិតញ្ញចសោយ៉ាងអ៊ីមេអ៊ីសាការេអភិពោចាយមិជេវៈមជ្ឈានតាណមាសណៃយ៉ាងមេមាសមន្តរដ្ឋណាតិយ៉ាងយ៉ាងបុញ្ញាពិសន្ទាំងលិពលាំងអលដ្ឋ
ៅពីវេនអាតំដារាយោនំសូមនមស្ការលើខថាអូសេរសៃបងកុនគុណទាំងបីឈ្មោះលើលោកត្រៃលោកកាសូមបងកងកោសារអបានយើងខ្ញុំណាពេញពូស្មាទៀតដូចជាសាទុំទូលីអីសូមបានកុំចាត់បងអបាមែងគុណទាំងឡាយឲ្យជាចិនចាឆ្ងាយក្តីអន្តរាយកុំបីដោយកំឡាអានុពីបញ្ញាលៀបយប្រទៀនកងបងរាសីមានសូមបានសាងកុំមានមួតដោយគុណអ្នកមស្ការរតនាប្រសើរគួសូមអានិសង្ឃដល់ដល់ឋានណពីណោបានពីមិជាតយ៉ាងសពពេងសពបឋានណេសពបដែងទៅតាំងសារីរកាទៀតតមហាពោធិមពុទ្ធរូបានសកលសពទីខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមចែកដៃព្រមទាំងព្រះសារីរកាទៀតនៃព្រះពុទ្ធនិងមហាពោធិព្រឹកដែលគុណិតដោយលំអិតលំអានចិត្តបរិសុទ្ធលើកំបានអញ្ជាលីនិងព្រះពុទ្ធអរូបតំណាងអង្គព្រះមុនីគ្រប់ទីតាមានានុទាំងអស់ដែលជាណៃគុណព្រះមានបុណ្យប្រសើរខ្ពស់តែតែងតែរំលោះរំដោះទុកវៃអន្តរាយសូមឲ្យខ្ញុំបានសុខគ្លៀតចាក់ទុកអន្តាំងឡាយសត្វត្រូវទួចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមទន់ព្រះអង្គរីយ៉ាមេក្រៃឡាយវិសិទ្ធសូមបានឃើញធម៌ពិតសំដូចចិត្តប្រាថ្នាកាសៈមេយ៉ាងផនទេវិសុមិសុមរៈកញ្ញាខាយៈឯសាដនេនសាអបញ្ចសីលាមេចាមៈទុទេយ៉ាងបេមេយ៉ាងផនទេវិសុមិសុមរៈកញ្ញាខាយៈឯសាដនេនសាបញ្ចសីលាមេចាមៈតាបេយ៉ាងបេមេយ៉ាងផនទេវិសុងវិសុងរះខានៈខាយៈឯសារតនេនសហបញ្ចសីលានិយចាមៈអនុគហង្កត្វាសីលាទេតនោផនទេនិមោតសាភិក្ខវតោអរហតោសម្មាសម្ពុទ្ធិហាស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 និមោតសាភិក្ខវតោអរហតោសម្មាសម្ពុទ្ធសានិមោតសាភិក្ខ
វៈតោអរហតោសម្មាសម្ពុទ្ធាសាបើសូតាមលោកបានសូតពុទ្ធិហំសរណំគេជាហាមីពុទ្ធិហំសរណំគេជាមីធម្មំសរណំគេជាហាមីធម្មំសរណំគេជាមីសង្ឃិហំសរណំគេជាហាមីសង្ឃិហំសរណំគេជាមីទុតិយំបេពុទ្ធិហំសរណំគេជាហាមីទុតិយំបេពុទ្ធិហំសរណំគេជាមីទុតិយំបេតិហំមសរណំគេជាហាមីទុតិយំបេតិហំមសរណំគេជាមីទុតិយំបេសង្ឃិហំសរណំគេជាហាមីទុតិយំបេសង្ឃិហំសរណំគេជាមីតតិយំបេពុទ្ធិហំសរណំគេជាហាមីតតិយំបេពុទ្ធិហំសរណំគេជាមីតតិយំបេតិហំមសរណំគេជាហាមីតតិយំបេធម្មំសរណំគេជាមីតតិយំបេសង្ឃិហំសរណំគេជាហាមីតតិយំបេសង្ឃិហំសរណំគេជាមីបេសរណំគហនំបរិពុណ្ណំបានាតិបាតាវេរមនីសិកហាបទាំងសមាធិយមីបានាតិបាតាវេរមនីសិកហាបទាំងសមាធិយមីតលាទិនីវេរមនីសិកហាបទាំងសមាធិយមីអតនីទិនីវេរមនីសិកាបទាំងសមាធិយមិយាមេសុមិឆាចារាវេរមនីសិកហាបទាំងសមាធិយមិកាមេសុមិឆាចារាវេរមនីសិកាបទាំងសមាធិយមិមុសាវាទេវេរមនីសិកហាបទាំងសមាធិយមិមុសាវាទេវេរមនីសិកាបទាំងសមាធិយមិសុរាមេរយមិច្ចបមាទេទេហានាវេរមនីសិកហាបទាំងសមាធិយមិសុរាមេរយមិច្ចបមាទេហានាវេរមនីសិកាបទាំងសមាធិយមិមានិបញ្ចសិកហាបទានិសាធុកង្កធវាអបមាទេននិច្ចកាលង្សមារខេតាពិងអរិយអន្តេ
សីលេនៈសុខតੰយន្តេសីលេនៈភោគសម្បទាសីលេនៈនពុតੰយន្តេតស្មាសីលੰវិសោធយេសាទុសាទុសាយោតែទៅប៉ះទឹកហើយនៅទីតាំងអរិយទួតបញ្ជាយមង្គលតាមបេតាពីមជានៅបាត់ទាំងឡាយគឺសេចក្តីអន្តរាយនឹងគួរដែរបីយ៉ាងទុកញ៉ាំបីយ៉ាងយកមកយកម្ដងនេះបាត់ទៅសក្កេកាមេចរុបេគិរិសេកាតតេចន្តលកេវិមានេតិបេរាធេចគិមេតរវណកហនេកេហវាធម្មខេតេមេចាយន្តទេវិយាលវិសមេយាកកន្តបនិយកេតថាតាសន្តកេយ៉ាងមុនិវរវចនំសាធវមេសនន្តធម្មសវណកាលោអាយំពតន្តាធម្មាសវណកាលោអាយំពតន្តាធម្មាសវណកាលោអាយំពតន្តាអ្នកមូទសាភគវៈតោអរហតោសម្មាសម្ពុទ្ធសអ្នកមូទសាភគវៈតោអរហតោសម្មាសម្ពុទ្ធសអ្នកមូទសាភគវៈតោអរហតោសម្មាសัมปุทธาสาปุถังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิตุติยัมปปุถังสรณังกัจฉามิตุติยัมปธัมมังสรณังกัจฉามิตุติยัมสังฆังสรณังกัจฉามิตติยัมปปุถังสรณังกัจฉามิตติยัมปธัมมังสรณังกัจฉามิตติยัมสังខាងសរណង្គេចាមិសម្ពុទ្ធេអតវិសញ្ញទ្វាកសញ្ញសហសកេបញ្ចសតសហសានិនមិមិសរសាហន្តេសង្ឃធម្មញ្ចសង្ឃញ្ចអតរេណនមិមិហង្ឡមការានុភាវេណហន្តាសាពេបាតវេអនេកាអន្តរាយាពវិនាសន្តអសេសតោសម្ពុទ្ធេបញ្ចបញ្ញាសញ្ញិតកវិសតសហសកេតសតសហសានិដមិមិសរសាអហង្តេសង្ឃមញ្ចសង្ឃញ្ចាតរេណនមិមិហង្ឡមការានុភាវេណហន្តាសាពេបាតវេអនេកាអន្តរាយាពវិនាសន្តអសេសតោសម្ពុទ្ធេនវោត្រសតេអតចតលៃសសហសកេវិសតសតសហសានិដមិមិសរសាអហង្តេសង្ឃមញ្ញចសង្ឃញ្ចអតរេណនមិមិហង្ឡមការានុភាវេណហន្តាសាពេឧបតវេអនេកាអន្តរាយាពវិនាសន្តអសេសតោយន្តនិមតាងរមាកលញ្ជយោចាមនិបាសកណាសសន្តោបាបង្កោទោសុបិនអកន្តំពុទ្ធានុភាវេណធម្មានុភាវេណសង្ឃានុភាវេណ
វិញ្ញាសមេតតុខបតតាចណតុខាពិយាបតតាចណពិយាសោកាបតតាចនិសោកាហន្តសាពេលបមានិណោអេតាវតាចាមេសាបតាំងបុញ្ញសម្បទាំងសាពេទេវានមោតានសាបសម្បតសតតិយាទិណន្តតានសតិយសៃលង្រខន្តសាបតិយភាវនិភិរតាហន្តគីឆន្តទេវតាកតាសាពេពុទិបលាបតាបច្ចេកាណញ្ញញ្ញាំបលាំងអរហន្តានញ្ញទេចេនរខាំងពុនធាមីសាពិសោមហាការណិកោនិយថាតាយសាបបានិណងពុរេធ្វាបារមីសាពិបតោសំតោតិមតមាំងអេតេនសាជវៃចេណោតន្តេជាមង្គលាំងជាយន្តោពោធិយមូលេសក្យានន្តវតិណោអេវាំងថ្វាំងវជិយោហោជាសជាមង្គលេអបរាជិតបាលង្កេសីសេបតវិបោខរេអភិសេកេសាពពោធិនាងអកបតោបមោតតេថាតាំងសមង្គលាំងសុពភិតាំងសោតិតាសកណាសមហាតាចិសយតាំងព្រមចារេសុពតិកិណាងកាយកម្មាំងវាចាកម្មាំងបតិកិណាងបតិកិណាងមនោកម្មាំងបណិធីទេបតិកិណាបតិកិណានិកាត្វានលពន្តតេបតិកិណេសាពីតិយវិវចន្តោសោមាចង្រៃទំពួងទាំងឡាយប្រះចេញគឺថាជួឲ្យជាវៀងចេញឆ្ងាយទៅសាបរោគោវិនាសន្តោសោមឲ្យរោគទំពួងរបស់អ្នកជាសះស្បើយទៅមេតេពវៈធន្តរាយាអន្តរាយកុំបីមានដល់អ្នកឡើយសុខឯទីធាយុកាពវៈសោមឲ្យអ្នកជាបុគ្គលមានសេចក្តីសុខមានអាយុវែងពវៈតនសីលាសនិច្ចាវោធិបជាយនៅចត្តារោធម្មាវត្តន្តអាយុវណ្ណសុខังពលាំងធោះគឺពោទាំងឡាយ4ប្រការគឺអាយុមួយពោសម្បល់កាយមួយសេចក្តីសុខមួយកម្លាំងមួយរមែងចម្រើនអោកាលជានៃដល់អ្នកដែលមានសេចក្តីអោកាយថ្វាយបង្គំដល់ព្រះរតនត្រ័យជាប្រករណីនឹងអ្នកដែលមានសេចក្តីគោរពកោកាយដល់បុគ្គលដែលជាអ្នកមានសេចក្តីចម្រើនដោយគុណមានសីលគុណជាដើមឬដែលចម្រើនដោយវ័យគឺចាស់ប្រធានចាចូលគេចឹងឡូចេញ1 2 3 4 10នាទីណាសូមក្រាបថ្វាយបង្គំចំពោះគុណបរិទ្ធអ្នកតៃទាំង3គុណលោកពុទ្ធគុណធម៌គុណសង្ឃដោយសេចក្តីគោរពហើយសូមក្រាបថ្វាយបង្គំលោកគ្រូចៅអធិការដោយសេចក្តីគោរពហើយសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានជើញមកជួបជុំគ្នានៅក្នុងពិធីធ្វើបុណ្យជូនចំពោះឪពុករបស់បងឡាងណាហើយគាត់បានធ្វើការកិច្ចការទៅឪពុករបស់ផងគាត់ជាចំពោះការធ្វើនៅក្នុងពេលនេះឃើញថាធ្វើបានល្អណាស្ងប់ស្ងៀមល្អប៉ុន្តែគាត់ថាញោមបានមានអារម្មណ៍មួយនឹកឃើញអ្វីផ្សេងផ្សេងនៅក្នុងទីបាទគាត់ថាចំពោះការដែលយើងបានធ្វើនៅក្នុងពេលនេះល្អត្រឹមត្រូវប៉ុណ្ណាតាំងពីយើងហាន់អីក៏ប្រសងលោកតតួឆានបានច្រើនបងហើយនឹងការសូត្រធម៌នមស្ការអីក៏បានច្រើនជាងមុននឹងបាំងស្គលក៏លោកគ្រូចៅអធិការនឹងអាត្មាពទាននៅធម្មីកថាខ្លីៗបន្តិចដើម្បីជួយញាតិញោមស្ដាប់ប៉ុណ្ណាហើយធម្មីកថានៅក្នុងពេលនេះអាត្មាចង់លើកយកពីសរី3វិការខ្ញុំដឹងណាសរី3វិការសរី3វិការដែលធម្មបាលកុមារបានសន្យា
ជាមួយអានេះកបិលមហាព្រំកណាកណាកាលហ្នឹងយើងអត់តាន់មានពុទ្ធសាសនាទេកាលសម័យដើមហ្នឹងមានព្រះព្រំនឹងឯងមុនគេព្រំឯងមនុស្សទូទៅទាំងអស់គេជឿជាក់លើព្រះព្រំហើយព្រះព្រំហ្នឹងគេមានរិទ្ធមានអំណាចខ្លាំងណាស់ហើយដល់ទេកាលអីក្រោយមកក៏មានលិចលឺរឿងធម្មបាលកុមារដល់លឺលិចរឿងលិចលឺរឿងធម្មបាលកុមារមកក៏ជាតែល្បីថាធម្មបាលកុមារហ្នឹងជាអ្នកចេះជាអ្នកដឹងនៅខាងវេទមន្តហ្នឹងចេះខ្លាំងជាមហាព្រំទៀតអានល្បីតតនេះដូចយំល្បីពីស្ទួមកអញ្ចឹងខ្ញុំហើយដល់អញ្ចឹងទៅព្រំហ្នឹងក៏បើព្រំហ្នឹងគេធ្លាប់ដឹងថាខ្លួនគេអស្ចារ្យក្នុងពិភពលោកគ្មានណាដល់គេដល់លឺសូត្រធម្មបាលកុមារហ្នឹងល្បីអញ្ចឹងក៏គេចង់សាកល្បងមើលខ្ញុំណានៅពោះពីដើមហើយមានតែគេឥឡូវមានអ្នកណាអីមកខ្លាំងទៀតអញ្ចឹងគេចង់សាកល្បងមើលខ្ញុំធ្លាប់បានស្ដាប់ហ្នឹងអធិធានទៀតបងស្ដាប់ប្រមាណដងព្រំធុញនៅហ្នឹងមានភ័យខែអញ្ចឹងទៅក៏អានឹងខ្លៃៗខ្ញុំបាទឡានអីអឺចឹងក៏ពីរអ្នកហ្នឹងចុះកុងត្រាគ្នាដាក់សន្យាគ្នាណាអឺមហាព្រំហ្នឹងក៏គេមកសួរសួរថោបើកមកថាមើលបើល្បីថាណាឯងហ្នឹងមានវេទមន្តខ្លាំងអស្ចារ្យមែនអាហ្នឹងជួរណាឯងហ្នឹងដោះស្រាយនូវបញ្ហាសំណួរគេចំនួន3ហើយបើតើអ្នកឯងដោះស្រាយរួចអាហ្នឹងអ្នកឯងរួចខ្លួនតើបើថាអ្នកឯងដោះស្រាយរួចហើយយើងត្រូវកាត់ក្បាលអ្នកឯងហ្នឹងហើយហើយដល់អញ្ចឹងធម្មបាលកុមារហ្នឹងក៏បានជប់កិច្ចសន្យារឿងហ្នឹងថាឥឡូវសំណួរទាំង3ហ្នឹងបើមហាព្រំសុខចិត្តថាកិច្ចសន្យាថាកាត់ក្បាលគ្នាទៅវិញទៅមកក៏ដោយយោះអញ្ចឹងក៏សុខចិត្តឆ្លើយនៅសំណួរ3ហ្នឹងខ្ញុំហ្នឹងដាក់សន្យាគ្នាព្រមហ្នឹងថាបើសិនណាធម្មបាលកុមារឆ្លើយរួចគេសុខចិត្តក្បាលគេហើយដល់ធម្មបាលកុមារហ្នឹងថាបើសិនណារួចសំណួរហ្នឹងមិនឃើញសុខចិត្តឲ្យមហាព្រំហ្នឹងកាត់ក្បាលអញ្ចឹងខ្ញុំហ្នឹងបានខ្ញុំតាមបានហ្នឹងអញ្ចឹងទាំងពីរអ្នកហ្នឹងដាក់ក្បាលដូចគ្នាបើធម្មបាលកុមាររួចមិនឃើញព្រំកាត់ក្បាលក៏ធម្មបាលកុមារណាតែបើធម្មបាលកុមាររស់សំណួរ3នឹងឃើញធម្មបាលកាត់ក្បាលមហាព្រំណាដល់អញ្ចឹងដាក់សំណួរ3សំណួរទី1គេសួរស្រីពេលព្រឹកនៅកន្លែងណាណាស្រីសួរស្ដីពេលព្រឹកនៅកន្លែងណាហ៎ស្រីសួរស្ដីពេលថ្ងៃត្រង់នៅកន្លែងណាណាដល់ស្រីសួរស្ដីពេលយប់នៅកន្លែងណា3សំណួរហ្នឹងខ្ញុំហ៎មកខ្ញុំដឹងហ៎ស្រីសួស្តីពេលព្រឹកនោះណាត្រង់មុខហ៎ស្រីសួស្តីពេលថ្ងៃត្រង់ណាដល់ត្រង់ហ៎ស្រីសួស្តីពេលយប់នោះណាជើងចាំហើយយើងធំបើកុមារហ្នឹងហើយនឹងមហាព្រំហ្នឹងចុះកិច្ចសន្យាគ្នាថាឲ្យគម្រប់7ថ្ងៃឲ្យរាល់ឃើញបើក្រុមឃើញនេះកាត់ក្បាលហ៎ហើយដល់ធំបើកុមាររួមឃើញខ្ញុំព្រោះពេលតមុនជិះអស់ទីនេះប៉ុន្តែដល់សំណួរ3ហ្នឹងរួមឃើញធំដល់រួមឃើញចឹងទៅអាថ្ងៃទី6 22ក៏បានរត់ចេញពីក្រៅផ្ទះហ្នឹងទៅពួននៅតាមព្រៃតាមស្ាយដើម្បីនៅស្អែកថ្ងៃទៀតមហាព្រំមកកាត់ក្បាលមកយើងថ្ងៃទី6ភៀសខ្លួនទៅហើយហ្នឹងកុំអោយមកនេះបានកុំអោយមហាព្រំមកយកទៅកាត់ក្បាលព្រោះហ្នឹងថាឆ្លោយមួយផងអញ្ចឹងត្រូវទៅដោះខ្លួនភៀសចឹងស្លាប់នៅក្នុងព្រៃយកកុំអោយគេកាត់ក្បាលទាំងស្រស់ស្រស់ចឹងណាទៅទីកាអីទៅ
ក៏ទៅដេកនៅក្រោមដើមថ្នោតនៅដើមថ្នោតទីក្រោយមានសត្វអន្ទ្រីញីឈ្មោលពីរដល់ញីគេថាឡូវស្អីយើងបាត់អីញ៉ាំដល់ហើយអន្ទ្រីឈ្មោលគេថាប៉ុន្តែអាធម្មបាលចេះភាសាសត្វនេះយំណាចេះណាចេះចេះស្ដាប់ភាសាសត្វដល់ឈ្មោលគេថាស្អីនឹងបាត់អាលេងសាច់អន្ទ្រីសាច់ធម្មបាលមកបលពុកឆ្ងាញ់ហើយមិនប្របាក់អីទេដល់ចឹងទៅញីនឹងសួរថាហេតុអីបាត់បានសាច់ធម្មបាលកុមារបលពុកតាមមកពីធម្មបាលកុមារហ្នឹងទទួលសំណួរ3មកពីមហាព្រំហ្នឹងហ៎ឥឡូវធម្មបាលកុមាររោមឃើញទេហើយដល់រោមឃើញចឹងឥឡូវហ្នឹងភ័យព្រោះឥឡូវកំពុងដើរពួនចងប់នៅតាមព្រៃទៅសុខចិត្តមកងប់នៅក្នុងព្រៃហើយតែមកងប់ក្នុងព្រៃយើងបានសាច់ហ្នឹងញ៉ាំហើយហើយដល់ចឹងទៅញីនឹងសួរទៀតថាចុះសំណួរ3ហ្នឹងអីខ្លះចឹងអាឈ្មោះឆ្លើយថាសំណួរ3ហ្នឹងដូចថ្មប្រាប់វិញណាថាមហាព្រំឯសួរថាស្រីសួស្តីពេលព្រឹកនៅណាដល់ទី2ស្រីសួស្តីពេលថ្ងៃត្រង់នៅណាដល់ទី3ស្រីសួស្តីពេលយប់នៅណាណាហ្នឹងអាឈ្មោះគេប្រាប់ញីចឹងខ្ញុំណាប្រាប់ញីនឹងចឹងដែរញីគេសួរថាចុះពេលព្រឹកថាត់នៅកន្លែងណាណាដែលថាស្រីសួស្តីពេលព្រឹកហ្នឹងគឺថាត់នៅកន្លែងណាចឹងឈ្មោះគេប្រាប់ថាពេលព្រឹកថាត់នៅក្នុងមាត់នៅមុខណាមាត់ហ្នឹងណាដល់ពេលថ្ងៃត្រង់ស្រីសួស្តីថាត់នៅដើមទ្រូងដល់ទី3ស្រីសួស្តីថាត់នៅជើងគេឆ្លើយប្រាប់ញីហ្នឹងចឹងហើយធម្មបាលកុមារដេកចងំស្ដាប់ឮគាត់ដល់ឮសូរចាំបានរត់ទប់ដុំទៅជូបមហាព្រំទៅជូបមហាព្រំទៅក៏មហាព្រំថាអើឡូវធម្មបាលរកឃើញហ្នឹងសំណួរហ្នឹងថាបាទឃើញហើយអញ្ចឹងសន្យាថាបើអ្នកឯងឆ្លើយត្រូវអ្នកឯងកាត់ក្បាលយើងណាអ្នកឯងឆ្លើយត្រូវយើងកាត់ក្បាលអ្នកឯងណាអញ្ចឹងក៏ចុះកិច្ចសន្យានេះព្រមព្រៀងនេះទៅក៏លើកសំណួរហ្នឹងមកសួរទៅសួរថាមើលអ្នកឯងរកឃើញមើលសេរីសួស្តីទី1ថាត់នៅពេលព្រឹកនោះនៅកន្លែងណាអញ្ចឹងក៏ឆ្លើយមកថាពេលព្រឹកថាត់នៅមាត់ហាថាអានឹងមួយទី2មើលសេរីសួស្តីពេលថ្ងៃត្រង់ថាត់នៅណាយើងថោកបងមកឆ្លើយថាពេលថ្ងៃត្រង់ថាត់នៅដើមទ្រូងហ្នឹងកាលណាយកទឹកលាបទ្រូងទៅអានោះវាត្រជាក់ហើយណាហ្នឹងទី3ណាថាត់នៅកន្លែងណាថាទី3នៅជើងយកទឹកលាងជើងទៅវាមានសេរីសួស្តីហើយដល់អញ្ចឹងទៅមហាព្រំឮសូរអញ្ចឹងក៏ថាត្រូវហើយចំនួនអ្នកឯងទាំងអស់ហ្នឹងហ្នឹងអញ្ចឹងអ្នកឯងកាត់ក្បាលយើងយោអញ្ចឹងក៏ពេលហ្នឹងកាត់ក្បាលទៅប៉ុណ្ណាប៉ុន្តែពេលលេមុនកាត់ក្បាលក៏សន្យាថាឡូវក្បាលយើងហ្នឹងបើសិនណាកាត់ហើយហាមិនដាច់ខាត់កុំបោះទៅលើអាកាសកាលណាបោះលើអាកាសឆេះអាកាសអស់ណាឆេះមេឃឆេះអាកាសនៅអស់ណាអាហ្នឹងហាមទី1ណាហាមទី2កុំបោះលើផែនដីកាលណាបោះលើផែនដីឆេះដីខ្ទេចទីអស់លីអត់សល់ទេហ្នឹងអឺទី3ហាមកុំបោះក្នុងមហាសមុទ្រកាលណាបោះក្នុងមហាសមុទ្ររីងឈួតអស់ហាមអញ្ចឹងដល់ហើយធម្មបាលកុមារហ្នឹងក៏សុខចិត្តធ្វើតាមយំហ្នឹងទៅធ្វើតាមទៅក៏សុខចិត្តឲ្យថាលើហ្នឹងក្បាលហ្នឹងសុំឲ្យកូនយើងទៅ7ហ្នឹងថែអាសាក្នុងមួយឆ្នាំម្ដងមួយឆ្នាំម្ដងណាកុំបោះចោលទៅណាហ្នឹងអញ្ចឹងក៏ព្រមទៅកាត់ក្បាលទៅក៏បកលក្បាលហ្នឹងឲ្យកូនទៅ7ហ្នឹងត្រួតទៅយំណាត្រួតទៅបានន័យថាគេកូនហ្នឹងក៏យកដាក់លើថាពៀនជើងពៀនមាសហ្នឹងយករក្សាទុកទៅបាទហើយដល់ចឹងបានន័យថាធម្មបាលកុមារហ្នឹងដែលបានឈ្នះ
មហាព្រហ្មដោយសារចេះភាសាវេទមន្តសត្វហើយនឹងវេទមន្តមនុស្សលោកយើងសពគ្រប់ហ្នឹងយល់ហ្នឹងហើយតែអញ្ចឹងអត្តន័យដែលគេបាននិយាយមកប៉ុណ្ណេះនេះគេចង់បញ្ជាក់ពីអីយល់មកក្នុងអត្តន័យគេប្រកបនៅក្នុងហ្នឹងចង់និយាយពីអីដូចជាសេរីសុស្ដីទី1ពេលព្រឹកថត់នៅក្នុងមាត់ហ្នឹងមនុស្សយកទឹកលុបមុខលុបមាត់អីហ្នឹងខ្ញុំបើសិនតែយកទឹកលុបមុខលុបមាត់អញ្ចឹងអាហ្នឹងមានសេរីសុស្ដីមែនឬក៏ការនិយាយស្ដីហើយដល់ទី2ថ្ងៃយើងយកទឹកយកទៅលាងទ្រុងលាងអីហ្នឹងមានសេរីសុខស្ដីអញ្ចឹងមែនឬក៏អត់មែនមកចិត្តគឺដល់ទី3យើងយកទឹកមកលាងជើងពេលយប់ចិត្តសម្រាប់ហ្នឹងយកមកលាងអញ្ចឹងទៅមានសេរីសុខស្ដីដែរឬអត់ហ្នឹងអត់ខៃសាប់អអីចឹងណាប៉ុន្តែអាហ្នឹងអត្តន័យគេហ្នឹងវាគេប្រកបក្នុងហ្នឹងដើម្បីជាវិធីមួយដាស់នៅសតិសម្បជញ្ញៈហ្នឹងឲ្យយើងដឹងប៉ុន្តែគេប្រកបនៅក្នុងហ្នឹងដូចទី1ពេលព្រឹកយើងយកទឹកមកលុបមុខហ្នឹងមុខហ្នឹងសម្ដៅទៅលើមាត់ណាណាយើងស្ដីឲ្យមានប្រយោជន៍អញ្ចឹងមាត់ហ្នឹងសម្ដៅទៅលើវិជាណាដល់វិជាហ្នឹងសម្រាប់4យល់មែនអាពាក្យសម្ដីយើងហ្នឹងបានន័យថាយើងលុបអាពាក្យសម្ដីយើងពីមុនមកធ្លាប់អីធ្លាប់និយាយកុហកគេណាដល់អញ្ចឹងលុបអាកុហកហ្នឹងចោលអស់យកទឹកមកលុបកោហកហ្នឹងចោលអស់ណាទី2អាកាលឆ្នាំចាស់មកយើងធ្លាប់និយាយប្រគោះបោះបោកដាក់គេណាដល់អញ្ចឹងចូលឆ្នាំថ្មីមកយកទឹកហ្នឹងលាងអាប្រគោះបោះបោកហ្នឹងចោលអស់ហ្នឹងហើយដើម្បីឈប់ប្រគោះបោះបោកដាក់គេអូទី3យើងធ្លាប់និយាយពាក្យញុះញង់គេណាដល់អញ្ចឹងយកទឹកមកលាងអាញុះញង់ចោលអស់ដើម្បីឈប់ញុះញង់គេណាដល់ទី4និយាយពាក្យរយអត្តយោជន៍ណាតាពាក្យរយអត្តយោជន៍កាលឆ្នាំចាស់មានឥឡូវអាឆ្នាំថ្មីមកយកទឹកមកលាងចោលអស់កណ្ដាលទៅលាងមាត់លុបមុខអស់ណាយកណាហ្នឹងហើយយើងបានធ្វើចឹងហ្នឹងថ្ងៃបានអត់ទេហើយបើសិនតែយើងបានធ្វើចឹងអាហ្នឹងមានសេរីសុខស្ដីហើយយ៉ាងណាក៏មានហើយបើសិនយើងបានធ្វើចឹងហ្នឹងខ្ញុំយកទឹកមកដុសមាត់លៀបក៏រែមថែមសៅយ៉ាងណាក៏នៅតែអត់បានសេរីសុខស្ដីដែរនឹងមិនបានអត់ទេយ៉ាងណាខ្ញុំម៉ាសាមិនក៏អត់មានសេរីសុខស្ដីដែរពេលខ្ញុំលៀបក្រែមលៀបសៅលុបមុខរួចពីហ្នឹងខ្ញុំទៅជេរញោមមធៀបបងញោមមធៀបធម្មតាឡងចឹងសំខាន់ពុតគឺត្រង់អាណាមួយហ្នឹងក៏ងាយបានយ៉ាងណាក៏ងាយអត់ទៅបីញោមដុសថ្មីឲ្យស្អាតលុបមុខឲ្យស្អាតហើយក្រែមថែមសៅយ៉ាងណាក៏ដោយខ្ញុំថែមហើយមកដល់ជេរពីណាមួយបងពីហ្នឹងធម្មតាធម្មតាមិនមិនដល់អស់មិនឆ្លាក់មិនអត់មកបើចឹងមួយនៅពីរហ្នឹងបើចឹងអត្តន័យហ្នឹងគេចង់និយាយពីនឹងរឿងហ្នឹងខ្ញុំហ្នឹងមិននិយាយពីរឿងទឹកលុបមុខមែនទេហ្នឹងអាហ្នឹងអត្តន័យគេប្រកបនៅក្នុងហ្នឹងហ្នឹងហើយចឹងលុបមុខហ្នឹងគឺលុបចឹងខ្ញុំហ្នឹងលុបជំរះអាក្រក់4ហ្នឹងចោលហ្នឹងអ្វីដែលធ្លាប់មានមកពីឆ្នាំចាស់ហ្នឹងគឺលាងវាចោលអស់ហ្នឹងធ្លាប់កុហកគេលាងចោលធ្លាប់ញុះញង់គេលាងចោលធ្លាប់ទៅគោះបោះបោកដាក់គេលាងចោលធ្លាប់និយាយពាក្យរួយរៃអត់ប្រយោជន៍លាងចោលលៀងមុខហ្នឹងខ្ញុំណាលុបមុខហើយហ្នឹងហើយដល់ទី2យកពេលថ្ងៃឡើងយកទឹកមកលាបដើមទ្រូងហ្នឹងលាបដើមទ្រូងហ្នឹងខ្ញុំបើសិនថាលាបហើយបើសិនថាចិត្តខ្ញុំមិនតិចណានៅតែអត់តិចអញ្ចឹងណាត្រូវបងព្រោះទ្រូងនេះសម្ដៅទៅលើចិត្តណាអាទ្រូងយើងហ្នឹងមានបេះដូងនៅក្នុងហ្នឹងខ្ញុំបេះដូងហ្នឹងចាណាបេះដូងនៅក្នុងហ្នឹងបាននេះថាចិត្តហ្នឹងវាកក់នៅក្នុងហ្នឹងហ្នឹងហើយដល់ចិត្តកក់នៅក្នុងហ្នឹងដល់យើងហ្នឹងមានចិត្ត3ហ្នឹងចិត្តយើងណាទី1អនុភិជាអនុភិជាហ្នឹងគឺយើងមិនសម្លឹងរំពៃចង់បានទ្រព្យសម្បត្តិអ្នកដទៃទេណាឬក៏ចង់រស់ទោសរស់លេះអី
ធ្វើទុកទោសដល់អ្នកដទៃអត់ទេហ្នឹងហើយយើងមិនសម្លឹងមើលទោសគេអីសោះគ្រប់បែបយ៉ាងណាហ្នឹងហើយដល់ដំណានយើងសម្លឹងមើលឃើញគេវាចេះឃើញហ្នឹងឃើញគេអាក្រក់ចេះឃើញគេអាក្រក់ចុះអាហ្នឹងយើងកើតទុកយើងមកកើតទុកក្នុងចិត្តយើងហ្នឹងក្តៅហ្នឹងហើយដល់ក្តៅអញ្ចឹងយកអាទឹកលាបទ្រូងមិនក៏វាមិនបាត់ដែរនៅតែក្តៅតែដល់ចិត្តយើងយើងកុំគិតអញ្ចឹងទៅវាបាត់អុយអាហ្នឹងអភិជាខ្ញុំណាដល់ទី2អភិជាបាតោអភិជាបាតោហ្នឹងបានន័យថាមិនភិជាបាតគេដូចពីមុនមកខ្ញុំធ្លាប់ដើរភិជាបាតគេឃើញគេមានឃើញគេបានឃើញគេស្អាតឃើញគេអីយើងជាភិជាបាតគេជាមួយជាពីរណាណាឈ្នាននេះគេចំណែនគេអញ្ចឹងទៅដល់ចិត្តយើងចេះគិតឃើញចំណែនឃើញអីអញ្ចឹងអើអារម្មណ៍យើងដេកលក់គួយមិនសុខនៅកដៅនៅហ្នឹងអញ្ចឹងយើងឈប់ឈប់កាន់ហ្នឹងអានេះអាភិជាបាតគេមិនចោលរឿងអ្វីដែលខំវិមុនមកយើងបោះបង់ចោលទៅអាហ្នឹងរួចវាបានដើមទ្រូងយើងវាត្រជាក់ហើយបើថាយើងអត់បោះបង់ចោលទេដើមទ្រូងយើងនៅតែកណ្ដាលហូនយូរណាហ្នឹងហើយហើយដល់ទី3បាននិយាយថាមិច្ឆាទិដ្ឋិមិច្ឆាទិដ្ឋិហ្នឹងយើងធ្លាប់មានកំណត់អត់កំណត់កើតយល់ខុសទៅត្រូវត្រូវទៅខុសអញ្ចឹងណាដល់អញ្ចឹងយើងលះបង់អាកំណត់យល់ខុសហ្នឹងចោលយកទៅសមាទិដ្ឋិសមាទិដ្ឋិបាននិយាយយល់ត្រូវហ្នឹងយល់ត្រូវទៅធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ហ្នឹងហើយអញ្ចឹងយើងយកការយល់ត្រូវតាមហ្នឹងទៅអាហ្នឹងបាននិយាយថាដើមទ្រូងយើងនោះវាស្អាតហើយហ្នឹងដល់ស្អាតហើយបាននិយាយថាមិនបាច់យកទឹកមកលាងមកអីក៏នៅតែតិចតែខ្ញុំណាតែបើថាយើងអត់ឡះបងអា3យើងចោលទេនៅតែក្តៅក្រហាយហ្នឹងព្រោះយើងទាំងអស់គ្នាហ្នឹងអស់ថ្ងៃមានភ្លើងនៅក្នុងហ្នឹងហៅថាភ្លើងរាគកិណាភ្លើងតោសកិភ្លើងមោហកិអាភ្លើងនោះវាតាំងតែនោះឆេះនឹងហូតរាគកិនេះអាភ្លើងត្រេកប្រអល់ចង់បាននេះបាននោះអីនឹងជាយកមកគិតនឹងវានោះដល់ដល់ភ្លើងតោសកិនេះអាភ្លើងខឹកប្រទូសរៃសពបែបយ៉ាងវានោះឆេះដល់ដល់ភ្លើងមោហកិនឹងភ្លើងវង្វេងរង្វាន់មិនដឹងខំមិនដឹងត្រូវក៏វានោះដល់ហើយអីស្អីចិត្តស្អីចង់ញ៉េខ្ញុំហ្នឹងគេអត់ដឹងអញ្ចឹងទៅវានំបីរង្វាន់ខំខំដឹងត្រូវហ្នឹងអាហ្នឹងវាក្តៅហ្នឹងហើយដល់ក្តៅអញ្ចឹងយកទឹកប្រហែលធុងប្រហែលប៉ោតប្រហែលពីងយកមកចាក់ក៏វាមិនបាត់ក្តៅទេខ្ញុំណាអាហ្នឹងយកទឹកលាបដល់ទ្រូងគឺចង់និយាយវាហ្នឹងធូរបីហ្នឹងខ្ញុំណាហើយដល់យកទឹកមកលាងជើងជើងយើងសម្ដៅទៅលើកាយខ្ញុំណាកាយគណាហ្នឹងអញ្ចឹងបានន័យថាជើងយើងសម្រាប់ដើរកាយយើងសម្រាប់ប៉ះពាល់គេណាហ្នឹងអញ្ចឹងជើងហីកាយហ្នឹងបើសិនដល់ដៃយើងទៅប៉ះពាល់គេបានលុះត្រាណាតែជើងដើរទៅហ្នឹងដូចថ្មចង់ទៅប៉ះខ្ញុំដល់ជើងថ្មដើរទៅដល់អញ្ចឹងជើងហ្នឹងគេចង់និយាយពីធោប្រកបនៅក្នុងហ្នឹងមាន3 3ណាធោប្រកបក្នុងហ្នឹង3មានអីមានទី1បាណាណាបាណាឬបាតាវេរមណីពីមុនមកយើងធ្លាប់កាប់សម្លាប់សត្វធ្លាប់កាប់សម្លាប់មនុស្សម្នាអីយើងទៅដល់ចូលឆ្នាំថ្មីមកគឺយើងឈប់កាប់ឈប់សម្លាប់មនុស្សម្នាឬក៏ឈប់សម្លាប់អ្វីដែលមានជីវិតណាហ្នឹងលាងអាហ្នឹងឲ្យស្អាតទៅហ្នឹងឈប់កាប់សុខឈប់សម្លាប់គេហ្នឹងហ្នឹងលាងឲ្យស្អាតនៅក្នុងឆ្នាំថ្មីហ្នឹងហើយដល់ទី2ទឹកលាងជើងទី2ខ្ញុំអត្តនីទៀនណាណាអត្តនីទៀនអ្នកហ្នឹងបាននិយាយថាយោមកុំទៅលួចហ្នឹងហ្នឹងពីមុនមកធ្លាប់លួចធ្លាប់បេះបោចធ្លាប់ឆក់ធ្លាប់អីប៉ុនគេដល់ចូលឆ្នាំថ្មីមកញោមតោះឡះបងអាលួយប៉ិនគេនឹងចោលអស់ទៅអានឹងហៅថាលៀងជើងឲ្យញោមណាដល់ទី3ញោមធ្លាប់ប្រព្រឹត្តអាក្រក់ទៅលើកូនប្រពន្ធគេណាហ្នឹងធ្លាប់ចាប់កូនប្រពន្ធគេអីសពគ្រប់បែបយ៉ាងអញ្ចឹងការឆ្នាំចាស់ញោមធ្លាប់ធ្វើអញ្ចឹងដល់ឆ្នាំថ្មីមក
ខ្ញុំទៅយកទឹកលាងកន្លែងចេញណាលាងជើងកន្លែងចេញគឺឈប់ទៅចាប់កូនប្រពន្ធគេឃើញកូនឃើញប្រពន្ធគេឈប់ចាប់ទៅអានឹងហៅថាលាងជើងទី3ខ្ញុំណាកាយកម្ម3ឯកម្ម3វិជ័យកម្ម4មនោកម្ម3ណាកាយកម្ម3វិជ័យកម្ម4មនោកម្ម3កាយកម្មអានឹងបាននិយាយថាអត្តន័យហ្នឹងគឺក្នុងកុសលកម្មបុណ្យកុសលកម្មបុណ្យហ្នឹងហើយអានឹងអត្តន័យដែលទឹកដើមទ្រូងយំយល់ហ្នឹងហ្នឹងចុះអត្តន័យ2អានឹងព្រំព្រំដែលគេធ្វើព្រំ4ព្រំរាជធរហ្នឹងធ្វើមក4ដើម្បីខ្ញុំហ្នឹងដើម្បីព្រំរាជធរ4ព្រំរាជធរ4ហ្នឹងមេត្តាមេត្តាករណាមុទិតាឧបេក្ខាហ្នឹងអត់ប៉ុន្តែវាអត់មានមក4អញ្ចឹងទេគេគាត់ធ្វើដើម្បីថាព្រំហ្នឹងវាត្រូវតែមានធម៌4ចឹងណាហើយព្រំនឹងទៀតអត់មានណាធ្វើមុខជួយណាអត់តែព្រំខ្ញុំមកឲ្យលើម៉ៃឪពុកម្ដាយណាធ្វើមុខឲ្យញឹមរហូតអត់តែព្រំមុខទាំង4ហ្នឹងគឺត្រូវតែញឹមរហូតអត់មានទៅពូនអត់មានខាងនេះណាដោយសារអីដោយសារមុខឲ្យញឹមហ្នឹងគឺដោយសារមានធម៌4ហ្នឹងណាមេត្តាហ្នឹងបើនិយាយថាការរាប់អានចឹងណាករណាហ្នឹងប្រាថ្នាឲ្យបានសុខមុទិតាហ្នឹងចិត្តតន់តូនណាឧបេក្ខាហ្នឹងតាំងចិត្តធម្មតាគឺចង់ឲ្យរក្សាក្បាលព្រំនឹងទុកហ្នឹងអត្តន័យគឺប្រកបថាក្នុងសង្គមមួយមួយប្រទៅគ្រប់ធម៌ខ្លួនហ្នឹងអ្នកណាមានហ្នឹងទេឆ្លងវាយហ្នឹងហើយហើយមួយទៀតសូមឲ្យក្នុងយើងជាម៉ែជាឪក៏ត្រូវមានធម៌ខ្លួនហ្នឹងហ្នឹងបើអត់ចឹងធម៌ខ្លួនហ្នឹងអត់មានកូនមានអីមកចាំរស់ហើយណាក្នុងសង្គមមួយមួយដូចជាពុទ្ធសាសនាដែរដូចខ្ញុំចឹងខ្ញុំធ្វើការនៅក្នុងវត្តក៏ខ្ញុំមានធម៌ហ្នឹងដែរបើយ៉ាងឯងមិនអត់ធម៌បាននេះទៅមិនរួចអត់មានធម៌ហ្នឹងបានទៅញ៉ៃញ៉ៃតោះគ្នាកັບចាក់នេះជាចុងហើយព្រមធម៌4លុយវត្តលុយអីទាំងនោះនេណាអីចឹងហ្នឹងចឹងប៉ុន្តែខ្ញុំមានប៉ុន្តែខ្ញុំអត់ដឹងថាខ្ញុំហងហើយមានធម៌ហ្នឹងឯងប៉ុន្តែអាធម៌ហ្នឹងធម៌សម្រាប់តិចតិចព្រោះឲ្យតិចគ្រប់គ្នានឹងទៅមានធម៌ឲ្យសម្រាប់ហ្នឹងចឹងមូលហេតុដែលគេមិនអោយយកក្បាលព្រំយករបស់ចោលតតៃហ្នឹងមកពីខ្លាចយើងទាំងអស់គ្នាហ្នឹងមិនកាន់ធោ4ហ្នឹងហ្នឹងហើយថាកាលណាអត់កាន់ធោ4ហ្នឹងវាធ្វើឲ្យឈ្លោះគ្នាតោះគ្នាព្រោះទឹកចិត្តគ្នាមិនឃើញត្រង់ហ្នឹងហើយតែគេអោយរក្សាក្បាលព្រំនឹងទុកហ្នឹងគឺអោយយើងទាំងអស់គ្នានាំគ្នារក្សាធោ4ហ្នឹងមានអត្តន័យហ្នឹងហ្នឹងអត្តន័យគឺចឹងខ្ញុំណាគេហាមថាតែចោលវាឆេះអស់ហើយហើយមនុស្សលោកយើងចឹងណាកាលណាបើអត់មានធម៌ហ្នឹងគឺអត់សុខទេនៅតាមគ្រួសារក៏អត់សុខនៅតាមសង្គមពុទ្ធសាសនាអត់សុខនៅក្នុងប្រទេសមួយមួយក៏អត់សុខដែរក្មេងៗសង្ហើយអត់ជន់ចឹងដល់តែមានធម៌ប៉ុណ្ណឹងបាទការលើកមកប៉ុណ្ណឹងក៏សមគួរយើងណាខ្ញុំអាចស្ដាប់បានថ្ងៃក្រោយខ្ញុំយល់ណាស់យល់ណាស់ហើយក៏ចឹងសាធុណាសូមប្រសិទ្ធពរជ័យសិរីសួស្តីនៅនាឆ្នាំថ្មីនេះហើយតាឆ្នាំកោឯកសារពុទ្ធសករាជ2562មិនតន់ចូលដល់63ដល់ខែវិសាខខ្ញុំណាចឹងដល់អំណាចទេវតាឆ្នាំចាស់ហៅថាមហោតរៈទេវីក៏ដូចជាទេវតាឆ្នាំថ្មីទុងសាទេវីណាត្បិតអីជួយដឹងជួយលឺថាថ្ងៃនេះបងឡានព្រមទាំងបងប្អូនទាំងអស់គ្នាណាកូនចៅទាំងអស់គ្នាបានធ្វើបុណ្យជូនចំពោះញោមថាច់ឡើងសាឡើងសាណាដែលបានធ្វើការកិច្ចការទៅ2ឆ្នាំហ្នឹងជាងសូមមកទទួលយកកសលផលបុណ្យបងបានធ្វើរហូតបងណាពេលបានទទួលនៅកសលផលបុណ្យនេះទាំងអស់ហើយសូមឲ្យរួចផុតចាកកម្មពីវិរិយទាំងអស់នោះទៅកោតឋានសុគតិភពដល់ឋានសុគតិភពហើយងាករេបែរក្រោយឲ្យពលសពសាទៅកាលមកដល់បងក្រុមគ្រួសារកូនចៅប្រមងញោមញោមទាំងអស់គ្នាណាដែលខំចំណាយពេលវេលាជួយស្លជួយដាំជួយធ្វើចង្ហាន់ទាំងអស់គ្នានឹងសូមឲ្យបានជួបប្រទេសប្រតិកិច្ចនៅពុទ្ធពរទាំង5ប្រការ
គឺអាយុវណ្ណៈសុខៈពលៈនិងបរិភណៈគ្រប់គ្រប់គ្នាកំបីអខានឡើយសូមអនុមោទនីសាធុសាធុបងចឹងបាត់ស្គាល់ទេណាបាត់ស្គាល់ចប់នមោតសាភិគ្គវតោអរហតោសម្មាសម្ពុទ្ធាសនមោតសាភិគ្គវតោអរហតោសម្មាសម្ពុទ្ធាសនមោតសាភិគ្គវតោអរហតោសម្មាសម្ពុទ្ធាសញ្ញេតមត្តាសខាយចមេបេតានិងភគិណង្តេជាពពេកតមនុស្សរណ្ណរណังវាសោកោយាវញ្ញាបរទេវនិនតាំងបេតានមត្តាយេវង្តតន្តញាតយោអយ៉ាងជាកោតគិណាតនិសង្កមសុបតតេតាទីករតังកាយសដ្ឋានសាឧបកម្មបតិសោយេតិធម្មោចាយ៉ាងនិត្យសេតោបេតានពោជាចកតាឧរាឡាបលាញ់ចភើខោនមនោបតនាងមហេពញ្ញាបសតាងអនាបកនតេយតិហៃណេកតោឋានេកាយតោចរតេនវេអិមីណាពញ្ញតេចេនតមហាឋានាបំងចតោយតិទេវពរេរាមេវិមានេរតនសោភិទេមីណាពញ្ញតេចេនភិយោភិយោពវតតេអេវាំងមហាទិយាអេសាយតិទាំងពញ្ញសម្បតិឯកាស្មាធិរិយបសង្ឃសន្តិបណ្ឌតាកតពញ្ញតាំងសុខាវិបាកោពញ្ញានាងអធបាយាសម័យចិត្តកបញ្ញបរិយោសានេនពៀនាងសមតិកាយចិត្តយោភិជនសហសេពរណាំងបរពោចនាងតតេយាបរមាណានាងឯកបាតំបនិលភេពោធោបាទេសារិមន្តោយេចញ្ញេអកសាវកាបាតពូរានុភិវេនមេតាបេតាបមញ្ចរេបហុទេវិមនោសាចមង្គលានិអចន្តយងអាកង្ខមាណាសោថានាងព្រោះឯមង្គលមោតមង្គសេវនាចពាលិអនាងបានតាណញ្ញសេវនាពោជាចពោជនីយានាងអេតមមង្គលមោតមង្គបដិរោបតេសវាសោចពោពេចកតពញ្ញតាអតសម្មាបណៃតិចអេតមមង្គលមោតមង្គពាឧសាចាញ់កសោបញ្ញវិនយោចសសាកតោសុភាសិតាចយាវាចាអេតមមង្គលមោតមង្គមានតាបតឧបាទានាងពតតិរាសសង្គហោអនាកលានចកម្មន្តាអេតមមង្គលមោតមង្គទាណញ្ញធម្មចរិយាជញ្ញតិកាណញ្ញសង្ឃោអនវជានិកម្មានិអេតមមង្គលមោតមង្គអរតីវិរតីបាបាមជ្ឈបាណាចសញ្ញមោអបមាទោចធម្មេសអេតមមង្គលមោតមង្គគារវោចនិវេតោសន្តតៃចកតាញ្ញតាកាលេនធម្មសវណ្ណំអេតមមង្គលមោត
តមង្គន្តិចសាវចាសតាសមណានញ្ញតេសនង្កលេនធម្មសាកាឆាអេតមង្គលមោតមង្គតបោចប្រមចរិយញ្ញចអរិយសាចានតេសនង្គមពៀនសាចករិយាចអេតមង្គលមោតមង្គតថាសលោកធម្មេចិត្តំយាសនកាបតេអសោកាំងវិរជាំងខេមង្គអេតមង្គលមោតមង្គអេតាតិសានិកាធនសាពោធម្មបរាជិតាសពតសាទាំងកាយចនិតន្តេសំមង្គលមោតមន្តេអវិជ្ជាបច្ចិយាសង្ខារាសង្ខារាបច្ចិយាវិញ្ញាណវិញ្ញាណបច្ចិយានិមរូបានិមរូបបច្ចិយាសលាយតនាសលាយតនាបច្ចិយាភោសោភោសោបច្ចិយាវេទនាវេទនាបច្ចិយាតណ្ហាតណ្ហាបច្ចិយាឧបាទានังបាទានណបច្ចិយាភវពវៈបច្ចិយាចេតចេតបច្ចិយាចរិយមរណังសោកបរិទេវតោខតោមនាសបាយាសាសំភវន្តឯវមេតាសកេវលាសតោកាខន្ធាសសមុទយោហោតេអវិជាយទុវាសេសវិរេកនិរោធាសង្ខារនិរោធោសង្ខារនិរោធាវិញ្ញាណនិរោធោវិញ្ញាណនិរោធានិមរោបនិរោធោនិមរោបនិរោធាសលាយតនានិរោធោសលាយតនានិរោធាផោសនិរោធោផោសនិរោធាវេទនានិរោធោវេទនានិរោធាតណ្ហានិរោធោតណ្ហានិរោធាឧបាទាននិរោធោឧបាទាននិរោធាភវនិរោធោភវនិរោធាចេតនិរោធោចេតនិរោធាចរិយមរណังសោកបរិទេវតោកតោមនាសបាយាសានិរោឆន្ទេវមេតាសកេវលាសនោខខន្ធាសនិរោធោហោតេអនិច្ចាវតសង្ខារាឧបាទយធម្មិណោបច្ចេត្វានិរោចន្ទតេសង្វោបសមោសុខោអច្ចរងវតយង្កាយោបតវងអតិសេសតិចោតោបតវញ្ញាណានិរដ្ឋវកលង្ការងយថាតនទេនកោបាលោកាវោបច្ចេតិកោចរងឯវង្ចរិយចមាចចាយងបច្ចេតេបាណេណាងទៀនដាលទាយុទាយិកោទើអោយហើយអពីលោកនេះរមៃសម្រាប់ផលដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយដូចណោឯងឯងចតាំងបតិតាំងសមហង្ខោបមេវសម័យចតោសូមអត្តផលគឺផលជាទីកប់ចន្ទណាប្រាថ្នាឲ្យតាំងចិត្តចតោជួយឲ្យសម្រាប់ដល់អ្នកឲ្យបានឆាប់រលន់តន់ចិត្តសាពេពរេនទសង្កាបាសូមតម្រែត្រូវទាំងពួងចូលពេញដល់អ្នកចន្ទោបានរសាយថាដោយប្រចាំក្នុងថ្ងៃ15កើតមនីចូលតរសាយថាពំនោសោតដោយកាមនីមានរស្មីដល់រុងរឿងជាកាវិស័យអាញ្ញាដែលប្រាថ្នាទៅពួងអោយសម្រេចបានសូមផលនៃចិត្តដែលជ្រះថ្លាក្នុងប្រាថ្នាត្រៃនោះផលនេះចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចนาวันเตียงปัตตะเปียงสมรุตกำเนียงปุ่นเตียอยู่กาลิตาตรูสาวคนโตยามยาตุตังเมียงอุตตะเมียงปีนาวันเตียงทอมมันจักตุวิเทพระเรียงทอมเมโยกาลิตาตรูสาวทอมโม
ខមាទុតានមេមេអុតតមេគីណវន្តេអំសំខាន់ចតុវិធម្មេអសង្ខេយោកលិតោទុសោសំគោខមាទុតានមេមេទីនខ្ញុំធ្វើហើយព្រះគុណឯងសូមសច្ចាទឹងបរិណាជូនមេត្តាបៃតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តក្រុមនេះកុំមកជួបជុំទទួលផលដែលកូនចៅបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់ទូមន្តលឆ្ងាយយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តានាំផលាទាំងអស់នេះទៅជូនឲ្យខ្ញុំផងនៅបំណងកុំឲ្យថ្វីថាកូនរកឯណែមិនប្រហែលបានជួមកសូមមានចិត្តរីករាយដល់សប្បាយទទួលយកកូនចៅបានឲ្យលោកបានជួមកលោកគ្រប់គ្នាដើម្បីសើចកំសាន្តសូមឲ្យបាននៅសុខជាកូនចៅត្រាំអរគ្នាបានបូជាជូនទៅឡងសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគពីព្រមទាំងញាតិសាច់សន្តានចូលខំប្រឹងប្រោប្រិតសាងសុចរិតធម៌ឲ្យបានសព្វថ្ងៃសាសនាមានខំធ្វើទានស្ដាប់លាវនីកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌ទាន់សាសនាព្រះគ្រូមានត្បិតយើងមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខស្ងាត់ស្ងាត់លះបង់បានចាស់មុនទៅយ៉ាងកែកាត់ទឹកស្លាក់តាមកាតាបែងពីយ៉ាងមេមេកាយេណាវៀចាមេមេសាទិតសេសុភតង្កតង្យេសត្តាសញ្ចមកណោតាចៃយេចាសត្តាអសញ្ញិណោកតង្អញ្ញាយានវៃអំសាទេពីយាគីប្រវន្តុទេយេតាំងកតាំងសោមិតិតាំងតិនណាំងបញ្ញាបណ្ណាំងមយាយេតកានតមេជាណន្តិវិយកំទ្វាមិវេតយងសព្ពេលោកម្មយេសត្តាជីវន្តាអរហិតតាមញ្ញញ្ញំពោចនាំងសព្ពេលពន្ធំធម្មចេតសាទេ